ស្នងការនគរបាលការិយាល័យព្រំប្រទល់កម្រិតស្រាលបង្ហាញមុខជនសង្ស័យ4នាក់ជាមួយនឹងមុខសញ្ញាកោឆក់កបោកយ៉ាងសកម្មក្នុងរាជធានីភ្នំពេញបាទនៅព្រឹកថ្ងៃទី5ខែកក្កដាឆ្នាំ2018នៃសំទោសខែសីហាឆ្នាំ2018រាជធានីភ្នំពេញបាទការិយាល័យកម្រិតស្រាលបង្ហាញមុខសញ្ញាក្រុមសង្ស័យចំនួន4នាក់ដែលជាមុខសញ្ញាឆក់លួចនឹងប្លន់យ៉ាងសកម្មនៅក្នុងរាជធានីភ្នំពេញក្រោយពេលបង្ក្រាបបានបាទបន្ទាប់មកសាសលោកវរៈសនីឯកបុត្រសត្យានៃការិយាល័យព្រំប្រទល់កម្រិតស្រាលនៃស្នងការនគរបាលរាជធានីភ្នំពេញបានឲ្យដឹងថាក្រុមជនសង្ស័យខាងលើជាមុខសញ្ញាឆក់យ៉ាងសកម្មហើយឆក់ក៏មិនរើសមុខផងដែរដែលក្រុមជនសង្ស័យខាងលើធ្លាប់ធ្វើសកម្មភាពឆក់មន្ត្រីប៉ូលីសម្នាក់ដោយយកកំភ្លើងខ្លីម៉ាកក្លុកបានមួយដើមដោយសវត្ថិភាពហើយករណីឆក់ជាចុងក្រោយនេះគឺពួកគេបានឆក់កាបូបស្ពាយរបស់ស្ត្រីជនជាតិបារាំងម្នាក់បានសម្រេចបាទបន្ទាប់ពីទទួលបានពីបណ្ដងជនរងគ្រោះជាច្រើនអ្នកបានដាក់ពីបណ្ដឹងទើបកម្លាំងការិយាល័យព្រំប្រទល់កម្រិតស្រាលបានបើកការស៊ើបអង្កេតនៅស្រាវជ្រាវតាមចាប់ជនសង្ស័យជាបន្តបន្ទាប់ចំនួន4នាក់កាលពីវេលាម៉ោង3រសៀលថ្ងៃទី3ខែសីហាឆ្នាំ2018ស្ថិតនៅក្នុងបន្ទប់ផ្ទះសំណាក់យីហោតារាម៉ូដែនបាទសង្កាត់សាលីពោ1ខណ្ឌទូកោស្មារតីកិច្ចបានឲ្យដឹងថាជនសង្ស័យខាងលើមានឈ្មោះទី1ទុនអង្គាបុតអាយុ25ឆ្នាំមុខរបរមិនពិតប្រាកដទី2ឈ្មោះកែវសុកវិសាលអាយុ22ឆ្នាំមុខរបរមិនពិតប្រាកដទី3ឈ្មោះហេងដារ៉ាត់អាយុ25ឆ្នាំមុខរបរមិនពិតប្រាកដនិងទី4ឈ្មោះហូផាណាអាយុ19ឆ្នាំមុខរបរមិនពិតប្រាកដបច្ចុប្បន្នជនសង្ស័យខាងលើអ្នកទាំង4អ្នកនេះត្រូវបានសមត្ថកិច្ចកសាងសំណុំរឿងបញ្ជូនទៅតុលាការចាត់តាមវិធានវិធីបាទពិតជាអាយុល្អហើយមានកាយសម្បទារឹងមាំប៉ុន្តែមិនបានបាទមិនគិតពីរោគរបរប្រកបរបរអាជីវកម្មអីផ្សេងផ្សេងបាទដើម្បីជាលក្ខខណ្ឌដោះដូរនឹងការហូបចុកជាប្រចាំថ្ងៃនឹងទៅអនាគតបាទហើយសារអនាគតទៅល្អទេគាត់បែរជាគិតតែពីការឆក់រហូតដល់ឆក់មិនរើសមុខឆក់មិនរើសមុខនឹងឆក់ប៉ះមន្ត្រីប៉ូលីសទៀតហើយបានអាវុធបាទម៉ាក់ក្លុកអាវុធទំនើបមួយដើមទៀតហេឆក់ក្នុងសាហាវរបស់គេបានន័យថាក្មេងពីលហ្នឹងគឺកំពូលមហាពីលមែនបាទគាត់បានឆក់បន្តិចទៀតប្រហែលជាអាចផត់ពីត្រង់ទៀតបាទវាអាចទៅហួសបាទទៅហួសបន្តិចទៅវាចូលផត់ទៅទ្វារក្រោយធ្លាយមកវិញឆក់ទៀតបាទអញ្ចឹងយើងសង្ឃឹមថាសមត្ថកិច្ចនឹងមានវិធានការបន្តបាទហើយសមត្ថកិច្ចប៉ូលីសក៏មិនគួរនឹងប្រហែសរហូតដល់គេឆក់បាទបានន័យថាប៉ូលីសហ្នឹងគឺអន់ហ្មងឲ្យគេឆក់កំភ្លើងបានចុះបើច្បាំងគ្នាបាទគេឆក់កំភ្លើងបានមិនស្លាប់បាត់ហើយបាទគេបាញ់ចោលបាត់អានេះចោលវាឆក់កំភ្លើងទៅហើយវាយកទៅប្លន់គេយាយបើតាស៊ើបគេទៅវាមានរឿងអីផ្សេងវាអាចចឹងវាអាចពាក់ព័ន្ធដូចនៅយើងពិនិត្យមើលវាអាចថាលក្ខណៈមួយគេហៅថាវិធីសាស្ត្រនៃការបង្វែរដានរបស់សមត្ថកិច្ចក៏យើងមិននេះទេគាត់ថាយើងគិតថាវាអាចចឹងដែរចឹងយើងត្រូវវិភាគមើលថាគួរតែប្រហែសរបៀបនេះហើយឲ្យចោលឆក់បានកំភ្លើងដែរទេបាទវាមិនគួរចោលឯណាដល់ចង់ឆក់កំភ្លើងព្រោះឆក់លុយទៅតំណងជាងបាទឆក់លុយឆក់មាសឆក់ទូរស័ព្ទដល់ទៅឆក់កំភ្លើងបានឲ្យទៅចោលទៅឆក់កំភ្លើងយកទៅប្លន់ឬក៏ជាលេសស្អីមួយនៅក្នុងបាទស្ថាប័នមួយនោះបាទ